បាទអញ្ចឹងឥឡូវនេះច័ន្ទរតនាបាទ8លានបាទរត់មុខហើយបាទអត់ទាន់បានប្រកួតទេបាទនេះគឺជាការយកចិត្តទុកដាក់បាទពីគណៈអធិបតីបាទសម្រាប់វិស័យកីឡាប្រដាល់ទីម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 ប្រុងប្រៀបប្រកួតវើកសេនាកូនខ្មែរយ៉ាង8ទិសគូម៉ារ៉ាតុនជម្រុះខ្សែក្រវ៉ាត់ IPCC ជុំទី1ទឹកទី1 Round 1បាទទឹកទី1បាគីជីងជុនកីឡាករមកពីប្រទេសចិនច័ន្ទរតនាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគាត់ឆ្វេងពីគីងជីងជុនវាយស្ដាប់របស់ច័ន្ទរតនាបោះជង្គង់មួយរបស់ច័ន្ទរតនាជង្គង់របស់គីងជីងជុនតែចាប់គ្រាកជាប់មកកញ្ញាកណ្ដាលញែកបំបែងដើរចូលបន្តទៀតនេះញែកបាគីជីងជុនហេបន្តិចចន្ទុលមួយបាត់ហើយបាទចូលបាទឆ្វេងរបស់គីជីងជុនបាទចាប់គ្រាកចាក់ជង្គង់របស់ច័ន្ទរតនាលោកអញ្ញាកណ្ដាលញែកបំបែងសិនបាទប្រកួតបន្តនៅកណ្ដាលសង្វៀនទាត់ជើងក្រៅមួយពីច័ន្ទរតនាទាត់លើរបស់ច័ន្ទរតនាចូលវាយឆ្វេងស្ដាំរបស់គីងជីងជុនបោះជង្គង់មួយរបស់គីងជីងជុនបាទកីឡាករមកពីប្រទេសចិនទាត់ជើងក្រៅពីច័ន្ទរតនាបាទនេះគឺជាការវល់ចូលសង្វៀនដំបូងសម្រាប់ច័ន្ទរតនាសម្រាប់សង្វៀនគុណក្បែររបស់យើងបន្ទាប់ពីខខខានមករយៈចាប់កាច់ចាក់ជង្គង់ឆ្វេងរបស់ច័ន្ទរតនាជង្គង់របស់គីងជីងជុនកាច់លោកអញ្ញាក្រាទះស្មាបំបែងបាទប្រកួតបន្តទាត់លើមួយរបស់ច័ន្ទរតនាទាត់បញ្ច្រាស់ជើងគ្នាចូលកចាប់កាពីបាទចូលកចាប់កាពីមួយហើយបាទអូយបាទហាមាត់ចំអ្នកព័មមាននារីយើងនៅពីមុខហ្មងបាទនេះបាទរូបភាពយឺតយឺតទាញមកចាំមើលកន្លែងនេះគឺកងស្មងគ្នាទាត់ម្នាក់ទាត់ម្នាក់ធាក់ចូលស្មងជើងណែបាទម្ដងទៀតធាក់មកបាទគីជីជុនគាត់ធាក់រីឯច័ន្ទរតនាគាត់កាប់ផ្លូវតែតែពេលមានចំផ្លូវណាផ្លឹបបានអញ្ចឹងនេះបាទឥឡូវនេះបាទចូលកិច្ចចាប់ការពីបាត់ផៅជំពងរស្មរួលបាទវត្តមានរបស់លោកជំទាវឡៃកំលៀងបាទម្ចាស់ហាងម៉ងតាគុយក៏គាត់ឧបត្ថម្ភអាវដ៏ស្រស់ស្អាតជូនដល់កីឡាករច័ន្ទរតនាមួយផងដែរបាទហើយកីឡាករចិនកំពុងតែស្រួលបាទនៅកិច្ចចាប់ការពីរបស់ខ្លួនបាទពួកចូលមកស្មងបន្តការប្រកួតបាទបន្តការប្រកួតទាត់លើពីច័ន្ទរតនាទាត់លើមួយទៀតរបស់ច័ន្ទរតនាគីជីងជុនវាយឆ្វេងបោះជង្គង់ឆ្វេងបោះជង្គង់របស់ច័ន្ទរតនាចាប់កាច់កាំងលើលោកអញ្ញាកដាលបាក់សម្បឿនញែកបំបែងប្រកួតបន្តដែរចូលពីគីជីងជុនទាត់ឆ្វេងរបស់ច័ន្ទរតនាច័ន្ទរតនាញាក់មួយញាក់ពីររបស់គីជីងជុនទាត់លើរបស់បាច់ច័ន្ទរតនាថយផតវាយចូលឆ្វេងបានម្នាក់ម្នៃនេះតាមឬក៏ទាត់ជើងក្រោមរបស់ច័ន្ទរតនាតែមួយចូលឆ្វេងរបស់ច័ន្ទរតនាចាក់ជង្គង់ឆ្វេងរបស់ច័ន្ទរតនាថែមសងរបស់គីជីងជុនតែលោកកញ្ញាកណ្ដាលញែកបំបែងដើរចូលពីរតនារតនាដើរចូលទាត់ឆ្វេងបាទទាត់ស្ដាំរបស់ច័ន្ទរតនាច័ន្ទរតនាញាក់ទាត់ជើងឆ្វេងមួយទៀតរបស់ច័ន្ទរតនាអីយ៉ាបាទយ៉ាងម៉េចបាទគីជីងជុនដើរចូលបាទកីឡាករចិនគឺរហ័សមែនទែនទាំងជើងទាំងដៃទាត់ជើងក្រោយរបស់ច័ន្ទទាត់លើរបស់ច័ន្ទរតនាហាក់ឆ្វេងរបស់គីជីងជុនបាទច័ន្ទរតនាញាក់មួយទៀតទ
ទាត់ជើងក្រោមឆ្វេងចូលក៏ចាប់ការវានេះហើយបាទអីសាននេះបាទរតនាក៏ថាដូចមែនហ្នឹងផងបាទប៉ុន្តែគីជីងជុនក៏ថាអត់ទេកន្លែងហ្នឹងហើយបាទចាំមើលបាទសម្រួលបន្តិចទៀតសិនបាទត្រូវមិនត្រូវពេលខ្លះបាទយើងមើលតាមបន្តិចទេបាទអាចចូលបាទកន្លែងនេះគេឲ្យចំការមីនចូលផ្ទុះហើយនេះតាត់អូបាទផ្លឹបចូលផ្លូវបាទចាំមើលម្ដងទៀតបាទសុំកាមេរ៉ាមកអង្គទៀតបាទកដោបមកហ្នឹងបាទផ្លឹបបាទគីជីងជុនបាទថ្ងៃនេះរងគ្រោះធ្ងន់ធ្ងរបាទឡើងប្រកួតផ្លិចដោះទុកបាទមែនចឹងកន្លែងនេះគឺតំបន់គ្រោះថ្នាក់បាទសំបីតែមុនចាប់ដើមនៃការប្រកួតលោកកញ្ញាកណាក៏ធ្វើការហាម5បាទហាមទាត់ក៏ចាប់ការពីបាទហាមវាយពីក្រោយបាទហាមពុះពីលើលលាក្បាលបាទអញ្ចឹងសិតតែជាកន្លែងដែលគ្រោះថ្នាក់បាទគីជីជនប្រាប់ថាអត់អីទេវាយបានបាទប៉ុន្តែខ្ញុំសូមសម្រួលបន្តិចសិនបាទសម្រួលលោកអញ្ញាកណាបាទសូមពមានចន្ទនាពីរដងណាអូម្ដងហ៎បាទអញ្ចឹងមិញអត់តពមានសានេះពមានម្ដងហើយតោះវាយបន្តទៀតតាត់ឆ្វេងរបស់ចន្ទរតនាវាយលើរបស់គីជីជនបោះជង្គង់តាត់ស្ដាំវាយឆ្វេងរបស់ចន្ទរតនាតាត់ឆ្វេងរបស់ចន្ទរតនាឆ្វេងរបស់ចន្ទរតនាអីយ៉ាចូលវាយឆ្វេងរបស់ចន្ទរតនាកដៅមេស៊ីនហើយតាត់ជើងក្រោមរបស់ចន្ទរតនាគីជីជនតាបងគុលឃីវបងគុលក្រោមកីឡាករនៃប្រទេសជាតិកម្ពុជាវាយចេញឆ្វេងរបស់គីជីជនចប់ទឹកមេទី1បាទនៅរូបភាពបានមកជូនមកវិញហើយបាទនេះទឹកដីនៅក្រុងតាក្មៅខេត្តកណ្ដាលធរៈច្រត់អីស្អីមួយពីគីជីងជុនវាយឆ្វេងបោះជង្គង់ឆ្វេងបាទទាត់លើពីច័ន្ទរតនាទាត់លើមួយទៀតរបស់ច័ន្ទរតនាវាយពួរទឹកចាក់ជង្គង់ឆ្វេងរបស់គីជីងជុននេះបាទដៃរហ័សផ្លឹបកន្លែងនេះចូលកចាប់ការពារបាទទាត់លើពីរតនាបាទចូលដៃឆ្វេងរបស់គីជីជុនបាទគីគីជុនបាទកន្លែងនេះបាទតាមមិនប្រយ័ត្ននឹង Vivo អ្នកឲ្យទឹកចេញក្រៅ scan ឲ្យបើកសេនាគុនខ្មែរយ៉ាង8ទិសគូម៉ារ៉ាតុនទី2ដែលជាគូជម្រុះខ្សែក្រវ៉ាត់ IPCC ជុំទី1ទឹកទី2 Round 2បាទទឹកទី2ការប្រកួតជម្រុះដណ្ដើមនៅខ្សែក្រវ៉ាត់ IPCC គុនខ្មែរនេះទាត់ឆ្វេងវាយចេញឆ្វេងរបស់រតនាទាត់ឆ្វេងវាយសងវិញពីគីជីជុនបាទយ៉ាងម៉េចទៀតហើយបាទអាយុយបាទដូចជាចង់វីវសិនឯងបាទចាំមើលរូបភាពយឺតយឺតសិនបាទអំបាច់មិញនេះគឺមើលអត់ទាន់ទេលឿនពេកដោយសារតែកំពុងតែសម្រុកបាទគោះជួងពឹងវាយឆ្វេងថែមស្ដាំទាត់ផឹងចូលផ្លឹបនេះ
បាទចូលទៀតបាទនេះអូបាទអាយយបាទកន្លែងនេះលោកកញ្ញាកណ្ដាលក៏ស្រួលទៅដល់បាទកន្លែងក៏បង្គុលខៀវម្ដងទៀតបាទទាត់ចូលកចាប់កាពីលឹបបាទកន្លែងគ្រោះថ្នាក់បាទលោកកញ្ញាកាកំពុងតែទុកពេល2នាទីសម្រាប់ឲ្យកីឡាករគីជីងជុនដើម្បីសម្រួលបាទយើងច្បាប់នៃការប្រកួតដំបូងឡើយបាទចូលកិច្ចការការពារធ្ងន់ធ្ងរយើងទុកអនុញ្ញាត2នាទីសម្រាប់ការសម្រួលកិច្ចការការពារបាទសម្រួលទៅដល់គាត់ចាក់ទឹកបាទឬក៏ពេទ្យជួយសម្រួលបាទ2នាទីបាទមុននឹងបន្តនៃការប្រកួតបន្តទៀតបាទអញ្ចឹងគឺតា2នាទីបាទនៅតែស្រួលមិនបានហើយលោកកញ្ញាកណ្ដាលរាប់ហើយចឹងឥឡូវនេះបាទពេលវេលា2នាទីបាទចាប់ដើម countdown តិចតិចមកទុកឲ្យគាត់ស្រួលគេចាប់ការពារសិនបាទអូខេអញ្ចឹងឥឡូវនេះបាទគាត់អាចងើបវិញបានបាទរយៈពេល2នាទីទុកសម្រាប់ការស្រួលកិច្ចការកាពីបាទថ្ងៃនេះបាទគីជីងជុនបាទចង់វីវ៉ូបាទហើយគាត់អារម្មណ៍របស់គាត់មកវិញហើយបាទដកដង្ហើមមួយមួយបាទមានតលូតបាទលូត1111ចាក់ទឹកបាទនឹងការសម្រួលបាទទៅតាមបច្ចេកទេសរបស់គ្រូបង្វឹកបាទពួកគាត់មានគ្រូបង្វឹករបស់គាត់មកដែរបាទតោះអូខេ1បាទលោកកញ្ញាកណ្ដាលរាប់ហើយ2 3 3 4 4 5 5 6 6 7 7 8 8បាទគាត់អាចបន្តការប្រគួននេះរាប់ទៅលើកីឡាករបង្គោលខៀវបាត់ទៅហើយហើយការរាប់នេះបងប្អូនកុំច្រឡំរាប់ហើយដកបន្ទុកបង្គោលក្រហមទេបាទគឺលោកអាយកណ្ដាគាត់ប្រមានបាទ1 2 3អរគុណបាទតោះបន្តការប្រគួនបន្តការប្រគួន Continue បាទ Continue ហើយគាត់លើពីច័ន្ទរតនាគាត់លើរបស់ច័ន្ទរតនាបាទញាក់មួយទាត់ជើងក្រោមពីច័ន្ទរតនាទាត់មួយទៀតរបស់ច័ន្ទរតនាវាយឆ្វេងទាត់សងវិញបាទរបស់ច័ន្ទរតនាទាត់លើរបស់ច័ន្ទរតនាបាទឱកាសរបស់រតនាអាចឡើងឬក៏មិនឡើងបាទចាំមើលទៅលើបាទអាវុធចេញធ្ងន់ប៉ុណ្ណាបាទគីជីងជុនអាចទ្រាំបានប៉ុណ្ណា
បាទដោយសារតែអំបញ្ញមីនេះគឺរាប់មកទឹកទៅលើគីជីងជុននេះនេះបោះជង្គង់បាទពីគីជីងជុនចាប់កាច់បាទលោកកញ្ញាកណ្ដាលបាទញ៉ែអំបញ្ញប្រគល់បន្តបាទដើរចូលឥឡូវនេះដើរចូលបោះជង្គង់របស់គីជីងជុនជង្គង់របស់បាទគីជីងជុនកែងអត់ដល់ទេលោកអាញាកដាលបាញ់ញែកបំបីសិនទាត់បាលើពីរតនាទាត់លើវិធានទាត់សងវិញរបស់គីជីជុនបាទទាត់ស្ដាមរបស់គីជីជុនចាន់រតនាដើរចូលវាយពួរទឹកបំបោះជង្គង់ឆ្វេងទាត់សងបាពីរតនាបាញ៉ែក1 2តាត់ឆ្វេងពីគីជីជុនតាត់ដល់បាញ៉ែក1តាត់ជើងក្រោមវាយចេញបាឆ្វេងបាសងឆ្វេងដូចគ្នាពីគីជីជុនបាយ៉ាញ៉ែវាយចូលឆ្វេងបានរៀងខ្លួនម្នាក់ម្ដាយវាយចូលឆ្វេងស្ដាប់រៀងខ្លួនអាយ៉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 ាបាទចាំមើលតាដៃអ្នកណាទគុនជាងសម្រាប់ទឹកទី2នេះចូលចាប់ចាក់ជង្គង់របស់រតនាជង្គង់រតនាជង្គង់រតនាលោកកញ្ញាកណ្ដាលមកសម្ពឿនសុំញែកបបៃសិនរកបន្តទាត់លើវាយចော့ឆ្វេងរបស់ចាត់រតនាវាយចော့ឆ្វេងស្ដាររបស់ចាត់រតនាអីយ៉ាទាត់ឆ្វេងវាយចော့ស្ដាមអីយុយចូលម្នាក់ម្ដាយបោះជង្គង់របស់គីជីងជុនតែពូទឹកតិចៗលោកអញ្ញាកដាលញែកបបៃបាទចប់ទឹកទី2 end of round 2កំពីប្រានបាទនេះចូលមកមកដល់ការប្រកួតជាបន្តទៀតរូបភាពផ្សាយចេញពីទឹកដីក្រុងទឹកខ្មៅខេត្តកណ្ដាលទាត់លើរបស់រតនាតែមកបាទម្នាក់មួយជើងកន្លែងនេះបាទនេះចូលដៃម្នាក់មួយប៉ាំងមកចាក់ជង្គង់ថែមបាទទាត់ឆ្វេងរបស់រតនាវាយសងវិញរបស់គីជីងជុនទាត់ជើងក្រោមបាទកន្លែងនេះវាយចូលរៀងខ្លួននេះម្នាក់ម្ដាយបាទដៃនៅណាធ្ងន់ជាងឈឺជាងនេះចូលបាទម្នាក់ម្ដាយទៀតបាទទាត់លើពីរតនាវាយថែមបាទរបស់រតនាស្ដាំទាត់លើស្ដាំវាយឆក់ស្ដាំថែមទាត់លើមួយទៀតវាយចេញស្ដាំនេះអូយល្អមែនទែនបាទប៉ុន្តែគីជីងជុននេះគឺគាត់រឹងបាទគាត់រឹងបាទឱកាសមួយទឹកទៀតសម្រាប់កីឡាករនៃប្រទេសជាតិកម្ពុជារបស់យើងបាទអាចឡើងបន្តឬមួយកីឡាករចិនជាអ្នកឡើងបន្តយើងមិនទាន់ដឹងទេដោយសារតែការប្រកួតមិនទាន់ចប់បាទគោះជួងពើងគណៈកម្មការប្រកាសទើបលទ្ធផលជាផ្លូវការវើកសេនាគុនខ្មែរយោប8ទឺគូម៉ារ៉ាតុនទី2ដែលជាគូជម្រុះខ្សែក្រវ៉ាត់ IPCC ជុំទី1ទឹកទី3ជាទឹកផ្ដាច់ព្រ័ត្រ Final Round ទឹកទី3ដែលជាទឹកផ្ដាច់ព្រ័ត្រទាត់ឆ្វេងស្ដាំបាទរតនាវាយទាត់ស្ដាំមួយទៀតរបស់រតនាទាត់សងវិញរបស់គីជីជុនទាត់ក្រៅវាយលើរបស់គីជីជុនបាទរតនាញ៉ែបាទមួយដៃមួយដៃបាទគឺធ្ងន់ធ្ងន់សម្រាប់អ្នកទាំងពីរ
ណាស់ធាក់ឆ្វេងមួយពីគីជីជុនទាត់លើតួអូយបាទប្រកួតបន្តបាទចូលចុងកែងបោករបស់រតនាទេបាទញាក់ពីគីជីជុនទាត់ក្រោមពីរតនារតនាវាយខាងលើវាយសងវិញរបស់គីជីជុនទាត់ស្ដាំធាក់សងវិញពីរតនាបាទបាទស្លាយអំបញ្ញមិញនេះគឺចូលបាទទៀតហើយ3 3 4 4 5 5 6 6 7 7 8 8បាទប្រកួតឬក៏មិនប្រកួតបាទបន្តការប្រកួតបន្តការប្រកួតបាទយ៉ាងឥឡូវនេះលោកអាញាកណ្ដាលរាប់ទៅលើបង្គោលខៀវវិញម្ដងបាទឲ្យសាលតែមកបាច់នេះចូលចាក់ជង្គង់កែងកែងរបស់គីជីជុនបាទប្រកួតបន្តទាត់ជើងក្រោមទាត់លើពីរតនាអាយុយយ៉ាងណាយ៉ាងណៃលទ្ធផលសម្រាប់អ្នកទាំងពីរបាទដូចខ្ញុំនិយាយអញ្ចឹងប្រែប្រួលគ្រប់ពេលវេលាកាលណានៃការប្រកួតបន្តបញ្ចប់រតនាវ៉ៃស្ដាមសងវិញរបស់គីជីជុនទាត់លើទាត់របស់រតនាឆ្វេងហាក់ចាប់ជើងវ៉ៃពួរទឹកមួយរបស់រតនាអាយុយបាទប្រកួតបន្តទៀតទាត់លើរបស់រតនាស្ដាមវ៉ៃចេញបាទស្ដាមរបស់រតនារតនាទាត់លើស្ដាំទៀតអាយ៉ាបាទទាត់ក្រោមរបស់រតនាទាត់ឆ្វេងរបស់រតនារតនាវាយចូលឆ្វេងទៀតរបស់រតនារតនាញាក់បាទកន្លែងនេះចេញមួយទៀតឬក៏យ៉ាងណាដើរចូលទាត់មួយទៀតធាក់ផ្ដាច់ចន្ទុលពីគីធីជុនវាយចូលស្ដាំលោតដាក់ពីរតនាទាត់កងស្មងគ្នាមួយទាត់ទាត់ឆ្វេងវាយស្ដាំពីរតនាបាទមួយជើងមួយជើងធ្ងន់មែនទេនេះទាត់ជើងក្រៅមួយទៀតទាត់ធាក់សងវិញរបស់គីជីជុនវាយចូលបោះជង្គង់របស់គីជីជុនជង្គង់ឆ្វេងរបស់រតនាកាច់ដួលពីរតនាអាយុយបាទងើបមិនងើបគីជីជុនងើបនេះតែចូលបន្តទៀតញាក់ពីរតនាទាត់ជើងក្រៅអាយុយបាទចូលដៃរបស់គីជីជុនទាត់សងវិញរបស់រតនាញាក់ស្ដាំស្ដាមម្នាក់មួយហាក់ឆ្វេងទាត់ជើងក្រោមពីរតនាខុសទាត់លើរបស់រតនាវាយឆ្វេងរបស់គីជីជុនគីជីជុនវាយឆ្វេងថែមស្ដាមរបស់គីជីជុនបោះជង្គង់ចោលចាប់ទឹកទី3 And our final round បាទ3ទឹកពេញបងប្អូនសូមកម្លាំងចិត្ត1មកខៀវឬក៏ក្រហមឥឡូវ
ូវសុំសំឡេងឯក្រហមមួយសុំសំឡេងឯខៀវមួយបាទអញ្ចឹងចៅក្រមលោកដាក់ពិន្ទុឥឡូវនេះកំពុងតបោកពិន្ទុហើយអញ្ញាកដាលោកគ្រូម៉ាក់សមឿនបកុលក្រហមព្រះរាជាណាចក្រកម្ពុជាហើយបកុលខៀវមកពីប្រទេសចិនអរគុណនេះបាទរាប់ម្នាក់ម្ដងលោករីគីសំណុំហ៎បាទសំណុំលេងហ៎បាទបាយលេងហ៎សบายខ្លាំងពេញចិត្តបងប្អូនអ្នកតាកម៉ៅបាទបាទបងប្អូនអ្នកតាកម៉ៅយ៉ាងម៉េចដែរអូសบายហ៎ឃើញគេវាយគ្នានេះចូលឆ្វេងចូលស្ដាំបាទនេះបាទចូលបោះជង្គង់មួយទៀតអរគុណទស្សនិកជនបាទពីកម្មវិធីរបស់យើងបាទយើងក៏បានសម្រេចសម្រាប់អ្នកទាំងពីរយ៉ាងណាយ៉ាងណី3ទឹកឯលោករីគីមែនទេបាទបាទហើយចូលបើលទ្ធផលអត់ដាច់ស្រេចអត់ដាច់ស្រេចថែមឥឡូវបើខ្លួនខ្ញុំវិញណាបាទបើខ្ញុំបើ3ទឹកមិនដាច់ស្រេចថែមមួយទឹកទៀតអត់មានខ្ញុំទេច្បាប់តែម្ដងបាទឥឡូវបងប្អូនថែមឬមិនថែមបាទព្រោះច្បាប់នៃការប្រកួតបានបញ្ជាក់ឲ្យថាការប្រកួត3ទឹកមិនដាច់ស្រេចថែមមួយទឹកទៀតដែលជាទឹកចុងក្រោយសម្រាប់កាត់សេចក្តីរបស់អ្នកទាំងពីរអរគុណបាទអញ្ចឹងឥឡូវនេះអនុញ្ញាតបាទសម្រាប់បន្តិចសម្រាប់ឲ្យអ្នកទាំងពីរសម្រួលពីបច្ចេកទេសរៀងខ្លួនបាទចូលលោកវិញគឺថែមប្រកួតមួយទឹកទៀតដែលជាទឹកចុងក្រោយអរគុណវើសេនាគុនខ្មែរយកប្របីទៅគូម៉ារ៉ាតុនទី2ដែលជាគូជម្រុះខ្សែក្រវ៉ាត់ IPCC ជុំទី1ក្នុងមួយទឹកបន្ថែមទៀតជាទឹកបដាច់ព្រន់បាទទឹកបដាច់ព្រន់នេះវៃចូលបវៃពួកចាក់ជង្គង់របស់គីជីជនជង្គង់របស់គីជីជនកាច់ផ្ដួលពីរតនាបាទកាច់ផ្ដួលបាទដើរចូលទាត់វៃឆក់ឆ្វេងរបស់គីជីជនទាត់ឆ្វេងរបស់រតនាលើបាទរតនាញាក់ទាត់ជើងក្រោមមួយទៀតបាទពីរតនាវៃបងសំណាញ់បានម្នាក់ម្ដាយទាត់ឆ្វេងរបស់បាទរតនាបាទគីជីជនគៀងទាត់វៃឆក់ឆ្វេងស្ដាំរបស់គីជីជនបាទគីជីជនគៀងកន្លែងនេះបាទគៀងចូលទាត់ធាក់ប្រាច់ចេញពីរតនាបាទសានេះគឺចូលកចាប់ការពារវិញម្ដងបាទធួដៃមួយបាទញាក់ទាត់ឆ្វេងបាទទាត់ស្ដាំរបស់រតនាស្ដាំទៀតរបស់រតនាអូយហួយបាទយកមួយខ្វែងស្ដាំទៀតពីរតនាស្ដាំទៀតរបស់រតនាអាយ៉ាស្ដាំទៀតពីរតនាខុសទាត់សងវិញរបស់គីជីជុនកុងស្មងទាត់ស្ដាំទៀតរបស់រតនាដើរចូលកន្លែងនេះទាត់ស្ដាំទៀតរបស់រតនាអូយបាទហើមមុខមកចម្រៀងហើយបាទសម្រាប់គីជីជុនកលាករចិនទាត់ស្ដាប់ទៀតអាយយបាទក្រហមនៅទាំងងាស់បាត់ទៅហើយបាទមួយជើងចូលបាញ់មិញនេះបាទរតនាគៀងគៀងទាត់ស្ដាប់ទៀតរបស់រតនាទាត់សងទៀត
បាទតលាក់ដៃតលាក់ដៃបាទគីជីជុនគីជីជុនរតនារតនាទាត់មួយទៀតទាត់ស្រាមទៀតទាត់សងវិញរបស់គីជីជុនដាក់ចូលទាត់ទាត់ចូលកោមួយទៀតអូស្រាមបាទដាក់ចូលពីគីជីជុនអូយបាទខេកមួយអត់ចប់គោដៅរតនាដើរចូលទាត់បាទសងវិញឆ្វេងរបស់គីជីជុនទាត់បាទវាយឆ្វេងស្នាមសងរបស់គីជីជុនរតនាញាក់ញាក់មានរតនាបាទនេះបាទខេកមួយអត់ចូលចំគោដៅបាទគីជីជុនដើរចូលដើរចូលចូលចូលទាត់ស្នាមវាយឆក់ស្នាមរបស់រតនាបាទទាត់សងវិញរបស់គីជីជុនទាត់ស្នាមទៀតចប់ទឹកបន្ថែមទៅទឹកបន្ថែមខ្ញុំអូបាទមកគេថាអ្នកខេតកដាលយើងក្រុងតាខ្មៅសិតតអ្នកស្មោះស្មោះដឹងមែនអត់ឥឡូវបើស្មោះមែនហូមួយវិញចឹងអូយអសតតអ្នកស្មោះរបស់រតនាស្ដាំបាទស្ដាំទៀតរបស់រតនាបាទទម្លាក់ដៃចុះបាទទាត់ស្ដាំទៀតកន្លែងនេះគឺចង់វីវបាទគីជីជុនបាទចូលក្បាលបាទក៏ប៉ុន្តែប៉ះដៃមុនមានន័យថាចូលអត់បាន 100% បាទកន្លែងនេះខុសបាទគីជីជុនទាត់វិញផ្លឹបបាទមួយជើងទៀតលើបាំងមួយជើងទៀតលើបាំងវាយសងវិញរបស់គីជីជុនបាទវាយទាត់ឆ្វេងរបស់គីជីជុនចៃក្រុមទាំង5រូបផ្ដល់ពិន្ទុនៅក្នុងទឹកបនថែមឈ្នះចាញ់ដោយឯកច្ឆ័ន្ទអ្នកដែលត្រូវឡើងទៅកាន់ជុំទី2ដណ្ដើមនៅខ្សែក្រវ៉ាត់ IPCC គុណខ្មែរពីភេសជ្ជៈអពើកំឡាំងវងសូមអបអរសាទរកីឡាករបង